បងប្អូនសែតអីសែតអីក៏ដោយទៅស៊ីបាយស៊ីបាយឆាញ់ឆ្ងាញ់ហើយទីមកវាឆាញ់ទៅមានលុយយើងបៀងសែតទៅពេលចាប់សែតទៅសែតទៅបាត់ជីវិតយើងនៅបើយើងសែតយើងអត់ស៊ីអីអត់ផឹកអីទេសែតទៅបាត់ជីវិតយើងទៅបាត់ដែរអាចឆ្កែបន្តឲ្យបងប្អូនទាំងអស់គ្នាដល់យើងធ្វើម្ហូបធ្វើជ្រក់ឆ្អឹងគោហើយនឹងសាច់ក្រមុំអូខេតំណមើលអស់នេះគំរណាទឹកតំណមើលទឹកទឹកតំណយើងកាត់គល់ក្រៃតិចនៅឆ្កាយយើងមានគល់ក្រៃគល់ក្រៃនេះថៃគុំយ៉ាងណាកាប់ងាប់ហើយតំបើចេញទៅហើយនេះដាក់ទៅអត់គល់ក្រៃជំការដំឡូនឹងចន្ទីតំណនេះនាំត្រពាំងគឺចាប់ដើមដោះហើយនេះវិស័យនេះត្រួយតំងនេះត្រួយតំងឡាអស់អស់ត្រួយហ្នឹងនេះបេះពេកគឺជាខ្ទមនេះខ្ទមគោសក្រីរបស់យើងយើងកាត់ពី3គោសិនគឺយើងបានគោសក្រី4គល់ហើយយើងដំឲ្យដាក់ទៅគោសក្រីយើងណាភ្លើងហ្នឹងទៅឆេះតាមអូយើងនេះគោមួយហើយឆ្អឹងឆ្អឹងគោឆ្អឹងចនីឆ្អឹងជើងហ្នឹងឯងមកគីឡូមកសាច់យើងលាងរួចទឹកចិត្តពុះហើយគ្រឿងក្រៅយើងមានអំបិល BJ ទាំងត្រីចឹងមកមានម្ទេសដាក់អំបិលទាំងឡើងដាក់សាច់គោដាក់ម្ទេស6គ្រាប់ហើយឥឡូវយើងរំងាស់វាចោល5ម៉ោងសិន5ម៉ោងក្រោយខ្ញុំទុកនេះទៀតយើងចិត្តត្រប់ចិត្តអីសិនបន្ទាប់មកយើងទៅបេះលឹកតំងលឹកតំងហ្នឹងព្រោះបងប្អូនអ្នកមិនពេញអ្នកបើប៉ែនេះអាមេរិកអស្កលទេលឹកតំងហ្នឹងគឺជូរលឹកតំងគឺជូរជាងចនុះហើយវាឆ្ងាញ់ជាងមកជូរ7មកជូរសំដាន់នេះលឹកតំងហ្នឹងយបងប្អូនអំតំងអស់ត្រួយបាត់ហើយបងប្អូនហើយនេះសារតែមិនយកនឹងអត់សូវភ្លៀងទៅភ្លៀងប្រហែលថ្ងៃហ្នឹងវាលាស់អត់តាន់បានអីដាក់ចាំឡើងឯសារតែវាមានប៉ុណ្ណេះជាងដល់ប៉ុណ្ណេះនឹងជូរជូរចាំមើលទៅវាមកលាងទឹកទីត្រីយើងហាន់ដាក់តែម្ដងដើម្បីឲ្យវាចូលជាតិតោះឯងដាក់វាចូលតែមកនេះទឹកតំងនេះលឹកតំងនេះយើងញ៉ាំក៏បានដែរលឹកហ្នឹងតែប៉ុន្តែនេះចាក់ទៅជាមួយពីស្ទើជូរទៀតនេះបានច្រើនដាក់ជូរជូរមួយមកទេហលហលដាក់ត្រប់ទៀតដល់បេះហ្មងទៅមកយើងដាក់ត្រប់ណាចំហុយវាបែរជាកន្លះម៉ោងអីទៀតទៅវានេះហើយវាពុះទៅក៏វាភ័យថាភ្លើងយើងវាអត់សូវឆេះទេអស់វាសំសើមហ្នឹងយើងភ្លុកមួយមកល្មមមកល្មមអាអឹមស្រីមកជាតិសាហាវហ្នឹងតែជាតិយើងចាក់អាយយូរតិចជាតិហ្នឹងចាក់អាយចូលយកត្រូវមួយដបតូចទៀតនេះមួយដបតូចហ្នឹងក្រមុនអាយឃើញគូចាណៅនេះយើងដាក់ទីមកវាជាតិប៉ុណ្ណឹងអែមស្រែមកខ្ញុំហើយបងប្អូនពុំពុកគឺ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 ឆៃអញ្ចឹងប្រាប់បងប្អូនណាបងប្អូនណាសែតអីសែតអីក៏ដោយមិនបិស៊ីបាយស៊ីបាយឆាញ់ឆ្ងាញ់ហើយទីមកវាឆាញ់ទៅមានលុយយើងបៀងសែតទៅពេលចាប់សែតទៅសែតទៅបាត់ជីវិតយើងនៅបើយើងសែតយើងអត់ស៊ីអីអត់ផឹកអីទេសែតទៅបាត់ជីវិតយើងទៅបាត់ណាអាចឆ្កែបន្តឲ្យអាចចាំប៉ុណ្ណឹងបន្តមកយើងញ៉ាំហ្នឹងជូរជាតិហើយមិនទេហាល់ហៅទៀតនេះមកមិនទេទេមួយនេះHmm.
mình coi. Thank you.